ទឹកទី1ក្នុងការប្រកួត3ទឹករវាងដុំកៅដានិងធុងមុនបយុទ្ធភូមិធុងមុនក៏រៀបទៀតបាទរៀបទៀតរៀបទៀតជាងដុំកៅដាដុំកៅដាដែលមានរាគ្មានថាចចកចំពោះគេដើមម្ដាយពីដុំកៅដាចូលពេញពោះធុងមុនធុងមុនរៀងខំខំធៀបតិចបាទព្រោះម្ដាយមិញចង់ចាញ់ទឹកបត់ចៃបាទម្ដាយចង់ចាញ់ទឹកបត់ចៃហើយលឿនរញឹមតិចលេទឹកបត់ចូលពោះនេះសិនពោះពេញល្អណាស់មិនបាញ់លោចូលប៉ះជើងក្រោមឲ្យដុំកៅដាត្រូវអល់ជើងបន្តិចតែនៅរក្សាចំពោះបាទចលោឆ្វេងពីដុំកៅដាចលោជើងចលោជើងទុតជើងកាប់ឡើងលើក្រុមមុនធ្វើតែម្ដងបាទធ្វើតែម្ដងបន្តការប្រកួតដុំកៅដាក៏ថាបាត់ចំណេញបានឬគេគោះជាងធុងមុនបន្តិចបាទចូលគៀកឆ្វេងទៀតស្ដាំអឹងទៅលើធុងមុនធុងមុនទុតក្រោមទៅវិញអូយបាទមើលការកាប្រេរបស់ដុំកៅដាល្អមែនទេបាត់ដៃបាំងបើធុងមុនទៀតធុងមុននឹងចង់ឆ្លោះទឹកមុខហើយបាទចូលមួយមួយលកទៀតមកវាយជ្រែកទៅមួយទៀតវាយភ្នក់បាទវាយភ្នក់ពីលើធ្លាក់ដល់ក្រោមធុងមុនសញោតិចតែប្រយ័ត្នលបែកដល់ឡងបកគាត់យោទៅវិញទៅមកយោទៅវិញទៅមកទុតជើងម្នាក់ដុំកៅដាទុតពេញជាងតែធុងមុនក៏ចេះវាឲ្យដុំកៅដាទៅដួលឯនេះវិញបាទដួលម្នាក់ឯងទៅវិញបន្តការប្រកួតពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1មាត់ស្ដាំម្ដាយកណ្ដាលដើមទ្រូងពីដុំកៅដាបែកទៅវិញទុតក្រោមវិញពីធុងមុនបយុទ្ធភូមិបានមកជើងស្ដាំកាប់មកជើងវិញពីដុំកៅដាធុងមុនរងជាប់ហើយក៏រក្សាចំហនៅដដែលគឺមួយមួយត្រង់ត្រង់បែកគុំឆ្វេងទុតជើងស្ដាំធាក់មកជើងទៀតបាច់ចំហកៅដាកៅដាចលោជើងវាយដៃពីដៃបាត់ទៀតហើយទុតមកជើងវិញចាប់ជើងដល់មួយនាទីចុងក្រោយក្នុងទឹកទី1រេរំរេរំតាមចង្វាក់ភ្លេងមួយម៉ាត់មួយទាត់ទៅដំណើរគ្នាបច្ច្រាសត្រឡប់មកវិញចូលគៀកបាត់បង្កាយរបស់កៅដាសកត់កោចុះទីចគប់ពីក្រោយមួយទៀតពីកៅដាអញ្ញាកណ្ដាលលោកសឹងសរិទ្ធនិយាយចេញពីគ្នាបន្តការប្រកួតចលោចលោពីធុងមុនតែដុំកៅដាក៏លោតថយយោចកាប់ចានមកជើងសមមកជើងវិញកាប៉េះគូពីធុងមុនទៅលើដុំកៅដាបាទខ្វែងស្ដាំវាយពីដៃមាត់ស្ដាំមួយទៀតពីកៅដាបាទវាយបកបំនិយាយទៅបាត់ធុំបបណ្ណាក៏ឈឺដែរណាបាទមកតែហឹងមកដឹងកៅដាមកដៃឲ្យមកជើងវិញពីធុងមុនធុំកៅដាតាមទៅវាយឲ្យមាត់ស្ដាំទៀតពីដើមកៅដាតាមចូលចូលរុញមុខចេញតិចហើយក៏ចាប់ជាចង្គងកៅដាលោតចាស់វិញពីធុងមុនចង្គងកៅដាចង្គងធុងមុនចង្គងកៅដាចង្គងធុងមុនទឹកទី2រវាងដុំកៅដាបង្គោលក្រហមនិងធុងមុនបយុទ្ធភូមិបង្គោលខៀវធុងមុនធ្លាប់មកស្រុកខ្មែរម្ដងចាញ់បានច្រើនបាទកាលនឹងចាញ់នឹងចាញ់ដេញអឺចាញ់បន្ទុះបាទអូយចូលបៃពេញពេញពីដុំកៅដាឆ្វេងស្ដាំពីដៃពីដៃតាមទៀតរបស់ដុំកៅដាធុងមុនមួយចកែខោទីសិនមុខវិញក្រហមទៅទុតមកជើងចូលសៀតបិញទៀតធុងមុនចេះបេះជើងក្រោមឲ្យដុំកៅដាដួលក៏ប៉ុន្តែអាញាកណ្ដាលក៏ខាត់ដែរហាមថែមណាស់ហាមថែមបន្តការប្រកួតធួនធួនណាស់ពីដុំកៅដាទៅលើធុងមុនម្ដងម្ដងឥឡូវនេះនឹងរួនគុំចូលធាក់ស្ដាំពីដុំកៅដាទុតមកជើងស្ដាំគេចាប់មកទៀតហើយដួលជាលើកទី3ហើយរយៈពេល2ទឹកនេះដែលធុងមុនមានវិធីដើម្បីវាឲ្យដុំកៅដាដួលទូនដៃគាត់ស្ដាំពីធុងមុនតិចតិចកៅដាខាវចូលចាប់ជួបធុងមុនក
ៅដើរលើកចាក់ទឹកគួងពីរគួងបីគួងវិញលោកឆ្វេងផ្ទះមកវិញតើចាក់ទៅចាក់មកទម្រាំតែលោកអញ្ញាកដាលញ៉ែចេញពីគ្នាហើយក៏អស់មួយនាទីហើយនៅក្នុងទឹកពីរនេះក្នុងមុនដើរចូលតិចតិចកៅដើរបេះឆ្វេងចាក់មកទឹកគួងស្ដាំរុញចេញតិចតាមវៃស្ដាំវិញបាត់កែងស្ដាំពីកៅដារុញមុខព្រះខ្លួនចេញចាក់ទឹកគួងចាក់ទៅវិញផឹកពេញល្អណាស់កាច់តម្រេតតិចអញ្ញាកដាលញ៉ែចេញពីគ្នាបើកាលណាលេងជង្គង់មើលទៅដុំកាដាឬបៃជង្គង់កន្លងជាងបៃដៃក៏ទៅឡងដែរស្ដាប់ទៀតហើយធំមុនគេចផុតបន្តិចបាត់ស្ដាប់កាដាដើរទ្រូងបៃល្អបោះកែងឆ្វេងទៅលើមុខធំមុនធំមុនលេងកាដាចូលចាប់ជើងម៉ាត់គេចផុតបន្តិចចាប់ជើងម៉ាត់ទៀតចូលចាប់មួយដងកលៀសចេញតិចធ្វើឲ្យដុំកាដាដួលម្ដងទៀតវិធីកាច់របស់ធំមុនគឺល្អតែវិធីដើរយកបន្ទុកគឺបានទៅលើដុំកាដាបាទបាត់ស្ដាំចាប់ជើងបាត់លុបទៅភឹងវិញសមាចាក់ដោទៀតចាក់មកជួងពីដុំកែដាជួងជួងមុនតិចតិចហើយក៏ទល់ធ្វើឲ្យអាញាកណ្ដាលដោះស្រាយតាមរយៈការញែកពីគ្នាអស់មួយនាទីក្រោយឡើងសល់មួយនាទីចុងក្រោយនៅក្នុងទឹកទី2បន្តការប្រកួតធំមុនបោយុទ្ធភូមិអត់មានលឿនទេទាត់កាត់កែដាបានមួយជើងល្អណាស់កែដាចូលទៅវាយពីដៃទៀតធំមុនគេផុតទាត់ស្ដាំហាក់ដាំវិញពេញពីដុំកែដាបងឯងបងឯងបងសរេបាត់ភឹកភឹកពីដុំកែដាបាត់មួយទៀតពីកែដាអូកែពីកែដាត្រូវតែចុងចុងក្នុងទេបាទត្រូវអត់បានពេញបាទត្រូវបានតែមកហើយរហើយបើកាលណាពេញអាចនឹងរបួសអាចនឹងត្រឡប់ទេធំមុនគាត់ចេះបកកែគិតតែមកស្រូវមកស្រូវទេបាទពេលខ្លះត្រូវពេញពេលខ្លះក៏មិនពេញដែរបាត់ពេញពីកែដាទុកទៅចុងពេញពីកែដាមួយទៀតរុញកែចេញសកាត់មកចុងចាក់មកជួងមុនលឹងលោកសឹងរត់យាយចិត្តថ្មីអូយបាទបៃល្អបាទកណ្ដុងរបស់កៅដាបាទគាត់ម៉ាត់ម៉ាត់ចូលពេញល្អត្មងដងមុនដើរចូលស្ដាំមួយពីកៅដាកែទៀតបីទឹកប្រៃព្រាត់អ្នកឈ្នះបានទទួលខ្វាំងនឹងដើរប្រាក់លៀនទឹកបីស្វាគមន៍មកយើងនេះគេសងពីដៃវិញសូមបញ្ជាក់ទៅបកគលក្រុមដងកៅដារបស់ខ្មែរបាទបកគលជឿគុកនៃគុករបស់ថៃបាត់កែរបស់កៅដាតាមបីស្ដាំបាត់កែរបស់កៅដាធំមុនប្រើដៃផងដើរជួងផងល្អណាស់ទឹកបីនេះគឺប្រើនៅអាវុធនៅបច្ចេកទេសរួមទាំងកម្លាំងចុងក្រោយដូរផ្ដាច់3នាទីចុងក្រោយធំមុនដើរចូលធំមុនដើរចូលកែវដាក់ជាចាញ់តិចចាប់ចាក់លោកគុតវាទៅទួលទាំងពីរហេប្រឹងបវេបបាធ្វើមិនបានបាត់នៅពីលើកែវដាទៀតនៅធំមុនគាត់យកអាវុធតាដើរចូលទាំងឡងបាត់ស្ដាំម្ដាយស្ដាំម្ដាយទៀតហើយដល់ដល់ដល់ធំមុនដើរចូលបាត់បកែងស្ដាំម្ដាយទៀតចូលពេញល្អណាស់ពីដុំកែវដាទៅធំមុនមកហើយទៅធំមុនក៏ស្ទុះមកចាប់បើចូលវាយពីចង្អាយដៃកែវដាចូលពេញពេញជាងបន្តការប្រកួតពីដៃរបស់កែវដាខ្ទាតថយក្រោយអ្នកឆ្វេងទុកដាក់មកចាប់ជើងគាត់ម្ដាយគេខុសបាត់ត្រូវមកជួងសងវិញពីរបីជួងរបស់ធំមុនចាក់យកចាក់យកតែម្ដងចាញ់បៃកែវដាធំមុននៅតែដើរចូលបានអវង្តាដើរចូល advantage អង់គ្លេសហៅ advantage ម្ដាយទៅមកជើងមកតំណាងគ្នាកែវដាប្រេប្រេប្រេកៅដាគង់មុនស្ទុះចាប់ឡៅជង្គង់ស្គប់ស្អែកតែម្ដងឡៅជង្គង់ស្គប់ស្អែកបាទបាក់កណ្ដាលផ្លូវក្នុងទឹកបាច់ព្រាត់ឆ្វេងស្ដាំតែធំមុនក៏ពេញល្អណាស់មួយដៃបាត់ល្អពីកៅដាចូលកណ្ដាលទៅពេញល្អណាស់តែគង់មុន
ុននឹងតែបវេបវ៉ាប្រឹងអោបចែងដាឲ្យគៀកហើយប្រើជង្គង់តាមដែលអាចធ្វើបានតែពុកគឺថាបើនិយាយទៅតោះបាយឲ្យពេញពេញហ្នឹងគឺអេវណាទៀតហើយចូលពេញទៀតបាត់ក្រោមគឺដុំកែដាគុំគុំចូលបោះជង្គង់រុញចេញទាត់បានម្នាក់មួយជើងពេញពីកែដាបាត់ចូលលឹកចឹកត្រេតតែម្ដងទាត់មួយជើងទៀតធំគុំទូចូលធាក់ចេញបាត់មួយទៀតចេញផុតទាត់ធំចង្គង់ផងដៃកែដាទៅវិញទូចង្គង់បន្តិចទូចង្គង់បន្តិចព្រោះធំមុនដឹងតែចាញ់ដៃកែដាមិនដែលគេនៅតែជឿជាក់លើខ្លួនឯងចូលធាក់ប្រើជង្គង់គាត់កាត់បានមុនស្ទូចូលមកចាប់កូវីដុំកែដាតែម្ដងបាទដុំកែដាមាត់បានល្អមាត់មួយទៀតតែគេទាត់ដល់មុនតាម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 មាត់ពេញមួយទៀតហើយបាទមាត់ទលជនបរទេសគាត់លើកដៃខុំបាទខុំទៅតាមចង្វាក់អវ័យរបស់អ្នកទាំងពីរមាត់ម្ដាយបាត់ពីដៃបាត់បកាយពេញបាទបីស្មានបាញ់ចូលបកាយទៀតរបស់កែដាចូលឆ្នាំដៃទៀតរបស់កែដាចាប់ចាក់ជង្គង់ទៅវិញទៅមកអូយបាទគូនីជ័យក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបានទៅលើកីឡាករបង្កើតក្រហមដោយ